បាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃពុធ1រោចខែភទ្របទឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី6ខែកញ្ញាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយាកោសេចក្តីជូនដំណឹងផ្សេងផ្សេងនាទីរៀនភាសាខ្មែរមួយថ្ងៃមួយម៉ាត់ហើយនៅបិទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកហ៊ុនសែនប្រកាសកាន់អំណាចដល់អាយុ75ឆ្នាំអ្នកគ្រប់គ្រងគណៈបកប្រឆាំងក្រុងដឹកនាំបដកម្មក្រៅប្រទេសប្រឆាំងការចាប់ខ្លួនលោកកឹមសុខារដ្ឋាភិបាលបញ្ចប់មុខតំណែងផ្នែកអ៊ីស្លាមពីរដ្ឋលេខាធិការក្រសួងសង្គមការិយរដ្ឋាភិបាលបដិងម្ចាស់កាសែត The Cambodia Daily ពីបាត់បរិហាកេលោកពូទីនប្រមាណថាពិភពលោកប្រឈមគ្រោះថ្នាក់ដោយសារកូរ៉េខាងជើង UN ប្រមាណថាអំពើហិង្សារបស់មីយ៉ាន់ម៉ាអាចបង្កអស្ថិរភាពក្នុងតំបន់និងខ្ញុំសូមជូនព័ត៌មានពិសានៅថ្ងៃនេះលោកហ៊ុនសែនបានប្រកាសថាលោកនឹងកាន់អំណាចដល់អាយុ75ឆ្នាំពលគឺពីអាណត្តិទៀតក្រៅពីពីអាណត្តិនេះហើយលោកថានឹងពិចារណាបន្តកាន់អំណាចដល់ទៅអាយុ80ឆ្នាំក៏ថាបានការប្រកាសបែបនេះធ្វើឡើងក្នុងឱកាសដែលជួបជាមួយគណៈកម្មការនៅព្រឹកថ្ងៃនេះនឹងបន្តពីលោកចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារត្រពាំង ផ្លុងខេត្តត្បូងឃ្មុំពីបទក្បត់ជាតិខ្ញុំសម្រាប់ចិត្តប្រកាសថាខ្ញុំនឹងបន្តកាន់តំណែងជានាយករដ្ឋមន្ត្រីសម្រាប់រយៈពេល2អាណត្តិបន្តទៀតមុននេះខ្ញុំមានការស្ទាក់ស្ទើរតើខ្ញុំសម្រេចចាក់ចេញនៅពេលណាប៉ុន្តែបន្ទាប់ពីឃើញព្រឹត្តិការណ៍ដ៏គួរឲ្យឈឺចាប់នៃអំពើក្បត់ជាតិរបស់ជនជាតិខ្មែរខ្លះតែត្រូវបានចាប់ខ្លួនរួចមកហើយនឹងអាចមានខ្លះទៀតខ្ញុំសម្រាប់ចិត្តបន្តការងាររបស់ខ្ញុំរយៈពេលបន្តិចជាង10ឆ្នាំទៀតហើយសង្ឃឹមថាក្មួយក្មួយជាកម្មករកម្មការនេះតតបោះឆ្នោតឲ្យពូ
ก็ปรามเตยสำหรับกรมกู้ซาดาบใบบดอกาบอชนาขย่อมนังบันตอวัตเมียนดาบใบรวมเครือไทยตอมรงจักไทยตอมมาไว้เอาไว้ได้เยอะบานก่อซามันตกเอาชวนนามวยบอมพลานจะไกลซอกระบอบโพดิสมชวนบ่อเตยจังไรกรมจะนั่นนังขย่อมเนื้อเลือดพิบุกลบดิขย่อมบานเพื่อนในยุครัฐมนตรียูเชียงเก้เนื้อเลือดพิบุกลบปีปีมุนขมายเชียงเก้เลือดพิบุกลบไอ้เลือดเตยจีนเนี่ยได้ยูเชียงเก้มันจ้าเชียงเก้ได้ยูเชียงเก้ขย่อมเมียนลาตะเพียบดาบใบนังเพื่อนังโจนในวัดนายขนมอาณาตีปมไปข้าบอกให้ด้วยอาณาตีปมมวยตีปมมวยตีเปิลจำตีใบจำกันหายบ้านไหนในตอนเทียดเธอเทียดพี่เจ้าคลาอยู่ปลายสบายในเธอบ้านหนึ่งไอ้ช่างเปิลน้องตบหน้ายิ่งจัดแผลมเธอบ้านแล้วตบหอกแผลมไอ้เกมเมอร์ทักทำไมจังไอ้นั่นกระดูกเทียดนะแล้วอาเต้ปนักข่าวกับบุ้ยใช่แล้วใช่บุ้ยโอ้ไปเจาะกะโหลกเจาะกะโหลกไงหดรถดาวเจ็ดสแปมในที่ดาวเริ่มมาสิ้นไอจีก้อนไปสแปมในที่โดยใช้กับติ๊กอาเกล่าปั๊บอาการรีนั่นล้างชุบผู้มวยเราอยู่โดยใช้เมื่อมันเคลียนะปัตตานีสังคมเราดาวเตือนไว้โกงโกงตลอดเอาไว้เนี่ยเปลี่ยนเลี้ยงจะเอาไปเชิงได้ไวโกนโกนได้เวียนหนึ่งใบยังใบไอ้ประตอที่ยังเตะขย่อมนังอ้อมธนาหายเจียดเส้นอำนาจจะบอกชมโปรเวียเจียดโกนมาเก้าจะบอกชมในเย้เอาชุบมาหรอกร่มจะสาเกลียดได้เมียนในการบัญชีเวียดโดยเจียดโกนมาเก้าจะบอกชมโปรขย่อมบานดักน้อมประเทศนี้ตั้งปีร่วมน่าจะรันได้กาบอดเชี่ยวปะในโยรันได้นังเชี่ยในโยรันได้ขนองดำในในโยรันได้จิตสามสบายฉน้ำห้าวบ่าวโบกสรบแต่งเอาปะในโยรันได้นังรันได้กาบอดเพาะคือจิตสามสบายฉน้ำห้าวโดยใช้ดำน้าเชี่ยล่างระบาดเชี่ยนี่ทราบชอบไม่มาได้ปีตัวนาทีระบาดคนแสนที่โดยฉะนั้นคนแสนเมียนสุดกรุบกร่อนดาบใบเตยกันกันไรหน้าแต่ครูจอบเตยองการสัมพันธ์ของไม้อเมริกบ้านประกาศทากรมดักน้อมเนี่ยกรมต้อนตามบรรดาประเทศเอาทเวปัตกรรมในจงสัปดาห์นี้โดยทางดับใบเปิดช่างการจับครุ่นเมียนดักน้อมคณะปาประชังนี่บรรยงตามการซับไซด์ดับบอวิชูอาซีไรปฏิกรรมนุกรมทเวร่างดอยบรอดขมายในประเทศบารังออสเตรเลียกันดานหนึ่งอเมริกาแดงอาชีการสระดับบงในทวีปรุงเป็นบานจากประกันโลกกรรมสุขาทบานครบเคลียสมงัดชิมือบริเตกบดเชียร์กัมพูชีขณะโลกกรรมสุขากับปงจอบปนตินิกีตรอปแยมพลองไฮตบงมุ้งจอบพรมแดนเวียดนามประเทศองการสัมพันธ์มิตรขมายอเมริกันโลกตูวิบอลบ้านแข่งขาโลกหนึ่งดักนอนปฏิกรรมบัญชังการจับครุ่นโลกกรรมสุขานในที่กรงวาซินตันในไทยตีปรามบุญในไอตีกรงลองบิ๊กหนึ่งฟื้นลานในไทยตีดับใครกันยาชนามปีปอนอปรามปีนี้โลกเป็นเจ้าท่าการฟื้นปฏิกรรมนี้ดังใบพญาซาเตอร์เนี่ยฟื้นก้นยมบ่ายเอาไปที่นี่ตะปใดอเมริกตรัมเอาเจลอัมพีการดักนอมระบอบโลกคนแซดได้จิรบอบประกาศบอมเปียนเลอร์ทีเป็นเจ้าทัพไตยกัมพูชีจำนายไอสมาชิกประสบเพียนในรัฐบาลรัฐวิกตอเรียประเทศออสเตรเลียโลกของลิมบางเป็นเจ้าท่ารัฐบาลโลกคนแซนได้บัญชีจากรุ่นโลกกรรมสุขาเจ้าการดำรงฉบับดาวิธาตัวในที่เมียดำรงกระปะประชังเตรดวิธีสัตว์ต่อสู่แบบอาหังซาดำใบบานครบครองอำนาจตามใบเป็นเจ้าทัพไตยโลกของลิมบานในเยธาโลกดักนอมปอรอดขมายในกลายประเทศเฟอร์ปตะการประชาโลกฮอนแซนดอยธาดำใบเอาเนี่ยดักนอมประเทศแตงไปพบโลกเชียร์ปีเซฟประเทศออสเตรเลียยูจะตกดำปีสารเพียบในยุคใบในกัมพูชีทะเลจอดดันดับหนึ่งอาเชียเตอร์โรบอบอาเตตะการ
ក្រោយការចាប់ខ្លួនលោកកឹមសុខាតំណាងអង្គការសហប្រជាជាតិនិងស្ថានទូតធំៗរួមមានចក្រភពអង់គ្លេសអូស្ត្រាលីអាមេរិកនិងសហភាពអឺរ៉ុបនិងប្រទេសមួយចំនួនទៀតបានសម្ដែងការព្រមព្រៀងជាខ្លាំងជុំវិញការចាប់ខ្លួនមេបក្សរូបនោះ ហើយពួកគេកំពុងឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការគម្រាមកំហែងលើគណបក្សប្រឆាំងប៉ុន្តែប្រទេសកុម្មុយនីស្តបែរជាប្រកាសគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាទៅវិញអគ្គនាយកដ្ឋានពន្ធដារប្តឹងម្ចាស់កាសែតដឹកខេមបូឌៀដេលីដោយចោទទម្លាក់កាសែតនេះថាបាននិយាយបរិហារកេរមន្ត្រីអគ្គនាយកដ្ឋានពន្ធដារជុំវិញរឿងបំពន់ អគ្គនាយកដ្ឋានពន្ធដារប្តឹងម្ចាស់កាសែតដឹកខេមបូឌៀដេលីគឺអ្នកស្រីគ្រីសើពីបាត់បរិហារកេរដោយថាម្ចាស់កាសែតរូបនេះបាននិយាយប្រាប់សារព័ត៌មានក្នុងស្រុកតាមរយៈសារអេឡិចត្រូនិកថាអគ្គនាយកដ្ឋានពន្ធដារជាអ្នកធ្វើឲ្យបែកធ្លាយនៅព័ត៌មានស្តីពីការកំណត់ពន្ធបណ្តឹងដដែលអគ្គនាយកដ្ឋានពន្ធដាររៀបរាប់ថា អ្នកស្រីគ្រីសើបាននិយាយថាអគ្គនាយកដ្ឋានពន្ធដារបានចោទសារព័ត៌មានរបស់លោកស្រីថាជំពាក់លុយ6លាន100,000ដុល្លារនោះគឺជាចេតនានយោបាយចង់បិទកាសែតចោទតែម្ដងដែលអគ្គនាយកដ្ឋានពន្ធដារយល់ឃើញថាការលើកឡើងនេះគឺជាការប្រមាថយ៉ាងធ្ងន់ធ្ងរនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសថ្លៃថ្នូររបស់ស្ថាប័នរដ្ឋ កាសែតជាភាសាអង់គ្លេសដែលកម្ពុជាដេលីបានបិទដំណើរការរបស់ខ្លួនកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2017តាមការកំណត់របស់អគ្គនាយកដ្ឋានពន្ធដារកម្ពុជាបន្ទាប់ពីរដ្ឋាភិបាលបញ្ជាឲ្យទៅបង់ពន្ធជាង6លានដុល្លារដោយថាបានជំពាក់រដ្ឋរយៈពេលដប់ឆ្នាំប៉ុន្តែសារព័ត៌មានមួយនេះបដិសេធមិនបង់តាមនោះទេ ក្រៅពីការបិទកាសែតដេលីរដ្ឋាភិបាលកម្ពុជាហាមមិនឲ្យអ្នកទទួលខុសត្រូវពីអ្នកចាក់ចេញពីកម្ពុជាដើម្បីដាក់បន្ទុកឲ្យអ្នកទាំងពីរនោះទទួលខុសត្រូវចំពោះការសងលុយរដ្ឋជាមុនសិនរដ្ឋាភិបាលកម្ពុជាបញ្ចប់មុខតំណែងលោកអាហ្មាត់ចាន់ចាពីរដ្ឋលេខាធិការក្រសួងសង្គមកិច្ចដែលមិនបញ្ជាអំពីមូលហេតុច្បាស់លាស់ ប៉ុន្តែក្តឹងថាការបញ្ចប់នេះធ្វើឡើងក្រោយពីការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារទ្រព្យបញ្ចាំងនិងធ្លាប់មានការចោទប្រកាន់ថាលោកអាហ្មាត់យ៉ាយ៉ាជាប់ពាក់ព័ន្ធជាមួយនឹងមន្ត្រីគណៈបកប្រឆាំងក្នុងព្រឹត្តិការណ៍ចុះការពីថ្ងៃទី4ខែកញ្ញាឆ្នាំ2017ប្រមុខរដ្ឋស្តីទីលោកសៃឈុំបានបញ្ចប់មុខតំណែងលោកអាហ្មាត់យ៉ាយ៉ាពីរដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្ប
ក្នុងចំណែកនេះទេគួរបញ្ជាក់ថាលោកអាម៉ាត់យ៉ាយ៉ាជារំនាងពលរដ្ឋខ្មែរអ៊ីស្លាមដ៏មានប្រជាប្រិយភាពម្នាក់នឹងធ្លាប់តវ៉ាប្រឆាំងនឹងគម្រោងអភិវឌ្ឍន៍ផ្លូវរបស់រដ្ឋាភិបាលដែលគ្រោងធ្វើកាត់វិហារអ៊ីស្លាមលើតំបន់បង្កក់នៅពេលកន្លងមកការនោះពលរដ្ឋខ្មែរអ៊ីស្លាមជាច្រើនបានគាំទ្រសកម្មភាពរបស់លោកអាម៉ាត់យ៉ាយ៉ាហើយរដ្ឋាភិបាលក៏សម្រេចមិនធ្វើផ្លូវកាត់វិហារអ៊
Sông nghĩa mà chạp bà rõm bò đền miền ơn trả chiến bình. Lô Putin và miền thà vì hộp lô ai bà chôm cổ thân nặng đề xa có đề kháng trường. Khai khăn nông ổng lòng phê tốt xâm nạc kênh nơi về đề chân ca vì thân này mà xâm mấy lô Putin bàn thành thà. Trời bỏng bỏng chất khăn nông ca bà bà cầm lắng cho thiết chứng mưu có đề kháng trường. Hào lô bình chạy thà. Chùm rửa lô đề mưu cốt khăn nông ca đào xa rai bánh hà ní. Cứ ca đào xa rai về thân ca tạm bài ca tốt đòi ca trò Lục Putin bàn thân anh thà cả là thân là cam rồi bà phải đến đến lúc mình mình làm nó sẵn nông ca bàn chốt cam với thiên lực lý ở bà có thể khẳng chiếng lúc tì. Dương tam xa bà đồn miễn sĩ ẩn ẩn, Lục Putin thân anh thà rồi bà có thể khẳng chiếng ảnh rồi bà lời xa tại cam với thiên lực lý. Bà sân chế lục hẳn lệch ơn đã công tùm lệ ra thạp bà ní, nâng nòm một lọc tập hồ đôi ca tùm lệ ra thạp bà y rắc đậm nòm đòi lục xa đá hô xến, đại bồng phán, đòi sống kìm. Các vị thường ngày chẳng đám sắp là ní, tụt ám rết về trăm nửa ông ca xa và chỉ chia đến sở đấy nít ký hết lên, bán thẳng thà lúc kìm chung ơn còn bông tay chấp đang bóng co xuống kìm, hỏi bán chung rối nhỏ dụ ấn, xâm lại đạt tầng là cam thức ngôn thức ngô bằng thảm tiết, đang bày bằng chụp sẽ khám phiếp là báo cơ đề hành trường. Dù ấn bán và cả thà ấm bơ hăng xa là bóng mì dần má ai bóng co á sẽ được hiếp khăn nông đọc bòn.
អគ្គលេខាធិការអង្គការសហប្រជាជាតិនាពេលថ្មីៗនេះបានអំពាវនាវឲ្យមីយ៉ាន់ម៉ាបានជួបអង្គការហិង្សានៅក្នុងរដ្ឋដាក់ខិនដែលលោកពមៀនថាកំពុងបង្កើនស្ថានភាពមួយដែលអាចបង្កឲ្យមានអសន្តិភាពនៅក្នុងតំបន់ លោកបានប្រាប់អ្នកសារព័ត៌មានថាលោកបានសរសេរខិតឲ្យដល់ក្រុមប្រឹក្សាស្នងសុខអង្គការសហប្រជាជាតិបង្ហាញពីក្តីបារម្ភរបស់លោកនិងបានស្នើបោះជំហានបញ្ចប់អំពើហិង្សានោះហើយនៅពេលត្រូវបានគេសួរអំពីសកម្មភាពបោះសម្អាតជិតជាភាគតិចលោកបានសង្កត់ធ្ងន់ថាយើងកំពុងប្រឈមមុខនឹងហានិភ័យហើយខ្ញុំសង្ឃឹមថាយើងនឹងមិនធ្លាក់ទៅដល់ទីនោះទេ សូមជម្រាបផងដែលថាអំពើហិង្សាដ៏ថ្មីបំផុតនៅក្នុងរដ្ឋាភិបាលប្រទេសមីយ៉ាន់ម៉ាបានចាប់ផ្ដើមនៅថ្ងៃទី25ខែសីហាឆ្នាំ2017ដែលនៅពេលក្រុមបះបោររ៉ូហីងយ៉ាបានវាប្រហារទៅលើប៉ុស្តិ៍ប៉ូលីសជាច្រើននិងមូលដ្ឋានយោធាមួយចំនួនហើយការប៉ះទង្គិចគ្នាជាបន្តបន្ទាប់និងការវាយលុកប្រឆាំងរបស់យោធាបាក់ដាជីវិតមនុស្សយ៉ាងតិច4រយនាក់និងបង្ខំឲ្យមនុស្សជាង1000នាក់ទៀតកំពុងភៀសខ្លួន ទៅកាន់ប្រទេសបង់ក្លាដេសចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយមានខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានខ្ញុំបាទសូមធ្វើបទពិចារណាថាតើតាមសេចក្តីឧទ្ទេសរបស់ពិធីការនេះបណ្ឌិតបានថានីខាងដើមមកហើយបាទបទពិចារណាថាថ្ងៃនេះដោយខ្ញុំបាទបានជម្រាបហើយថាវិទ្យុយើងមិនមែនជាវិទ្យុនយោបាយអ្វីទេគឺថាជាវិទ្យុដែលកសាងបរិយាកាសក៏ប៉ុន្តែក្នុងឋានៈខ្ញុំបាទដែលជា មនុស្សចាស់ម្នាក់ដែលរស់នៅតាំងពីសម័យអាណានិគមបារាំងសង្គ្រាមលោកលើកទី2សម័យអិសរៈសម័យជាពេញសម័យខ្មែរសេរីសម័យអ្វីទាំងអស់ហ្នឹងក៏បានមានការពិសោធន៍ហើយនឹងធ្វើបទពិចារណាថាដូចតទៅគឺថាហេតុអ្វីបានជាខ្មែរសម្រាប់តែខ្មែរបាទនៅក្នុងសម័យសម្ដេចនរោត្តមសីហនុអ្នកប្រជាធិបតេយ្យអ្នកស្រឡាញ់ជាធិបតេយ្យក៏ត្រូវបាន ជាប់គុកជាប់ច្រវ៉ាក់នឹងសម្រាប់ចោលដូចជាព្រៀបអិនសាវងុយចៅមាត់ទូរ៉ាហើយជាដើមនឹងបាទត្រូវគេសម្រាប់ចោលចំណែកជនបរទេសដូចជាជនជាតិយួនខាងត្បូងម្នាក់ដែលជាប់គុកដោយសារតែគេធ្វើការដាំស្លអោយអាមេរិកកាំងហើយក៏បានបើកកប៉ាល់ចូលមកក្នុងដីខ្មែរ ហើយក៏ត្រូវទីយានខ្មែរខេមរៈភូមិមានចាប់បានយកមកដាក់គុកទាំង9នាក់នៅពេលនោះបនអាយគេរីមួយសម្តេចជេនុក៏លែងជួនជាអាមេរិកកាំងឲ្យត្រឡប់ទៅវិញព្រមទាំងជួនជាយួនទៅចំណែកខ្មែរដូចជាសងងុយដូចជាព្រៀបវិញដូចជាចៅមាត់ទូរ៉ាចៅបូរីឯជាដើមហ្នឹងក៏ត្រូវសម្លាប់ចោលបាទត្រូវយកទៅបាញ់ប្រហារនៅត្រពាំងកលឹងបាទ បាញ់ហើយយកប្រចាំងនៅរោងតាមរុគុនឲ្យមើលទៀតគួរឲ្យតក់ស្លុតណាស់ចំណែកខាងប្រកបមនេះចេះតែរួចខ្លួនចំណែកឲ្យយួនមួយនោះក៏រួចខ្លួនទៅដែរដូច្នោះឃើញតែខ្មែរសម្លាប់ខ្មែរឥឡូវមកដល់ពេលនេះទៀតក៏ឃើញតែខ្មែរសម្លាប់ខ្មែរមិនដែលមានសម្លាប់យួនមួយទេបាទខ្មែរនឹងជាប់គុកយ៉ាងហោចណាស់ក៏ជាប់គុកក៏យ៉ាងហោចណាស់ក៏ត្រូវស្លាប់ដូចជាកែមលីដូចជា ទូជនិកដូចជាប៉ូវបញ្ញាពេជ្រដែលជាអ្នកចម្រៀងហើយជាពីកម្ពុជាក្រោមពីអីហ្នឹងក៏ត្រូវគេសម្លាប់ចោលបាទមិនដឹងជាខ្មែរមិនដឹងជាយួនទេក៏ប៉ុន្តែយួនមិនមានស្លាប់មួយទេចិនក៏មានស្លាប់មួយដែរសៀមក៏មានស្លាប់មួយដែរស្លាប់តែខ្មែរខ្មែរចូលចិត្តសម្រាប់ខ្មែរគ្នាឯងហើយនេះ ធ្វើដំណើរទៅកាន់រលាយពូជសាហើយគឺគ្មានអ្នកណាគេរំលាយទេមានតែខ្មែរអ្នករំលាយពូជសាខ្លួនឯងតែប៉ុណ្ណឹងខ្ញុំនៅគិតថាការសម្លាប់ខ្មែរគ្នាឯងនេះគឺដើម្បីយកចិត្តបរទេសឲ្យគេជួយបាទតែប៉ុណ្ណឹងទេហើយរក្សាអំណាចរបស់ខ្លួនតើពេលណាទៅខ្មែរជប់សម្លាប់ខ្មែរខ្មែរនឹងភ្ញាក់រលឹកឡើងចែករួមរួមសាមគ្គីគ្នាកើត សូមអរគុណ
Nhưng sớm nhờ một nâu chạy $100 đảm bài cho rùm cơ nông bà thị bốn lòng spiên. Sớm mà phải tốt đói mình bán một cho rùm cơ nông bà thị này. Cô cùng cô sớm lục bú mê tá à phải tốt đói rộp hàn. Hãy nâng lô cắt sáng bì cơ nông như bỏ như một đá. Tại lô mình miễn cho xây ấy xó. Khi anh ta chạy mùi sẵn lắc $100 cho lòng spiên bạc. Sôm ở cuốn sôm chuông phô lô đơn bày nè ní nông chung nguồn rồi bà rồi nè sầm bọt đẹp bàm phía tớ tớp nâng tủ bàn bày sừng khâm thà lục nè nâng cầm phúng tớ đã phía mần to một tiết hơi đàn bày chúi ơi chú đi chùm rong chùm rát nữ xã cung bà rèn cố rồi bà lục nè bà cầm nứt ní tớ chì cầm nứt rồi bà lục nè tăng bà phì rồi nè chiêng hai bà cầm nông kênh có sang thầy để xa thầy chó nhầm bát chả hơi có nâng sôm sầm ra mà mình này thế sầm ra này ta chui bạn này ta chui prang prang làm bay ao xa cô bỏ dân đi chầm ra to tầm mục tiết mà chắc đây đây cả bọc cho mát xôm dự khai bẹp lấy tầm bằng nét xôm ở cuốn xôm chung việc lý cho mát học sướng đi ca bì bà rèn cố còn rào lén rọt nọt lại ná xa rốt Amerik.